OK បងប្អូនទាំងគ្នាឥឡូវយើងមកដល់កន្លែងតេស្ត drive ដែលជាព្រលានយន្តហោះមួយទាំងមូលតែម្ដងបងប្អូនទាំងគ្នាសាហាវខ្លាំងមែនទែនអញ្ចឹងនៅខាងនោះគឺយើងធ្វើការតេស្តជាន់សន្ទុះក៏ដូចជាជាន់ហ្វ្រាំងហើយនិងតេស្តចង្កូត ក៏ប៉ុន្តែនៅខាងនេះយើងនឹងអង្គុយជាមួយនឹង instructor ឬក៏ professional driver ដែលគាត់នឹងបើកឡើងទួលក៏ដូចជាបើកផ្អៀងផ្អងមកចំហៀងខ្លួនអញ្ចឹងណាបងប្អូនទាំងគ្នាចាំតិចទៀតចាំមើលសកម្មភាពជាក់ស្ដែងទាំងអស់គ្នា OK ឥឡូវយើងដល់ពេលចូលទៅក្នុងដើម្បី test drive Hello sir. យើងចាំ ឥឡូវយើងឡើងទួលណាបងប្អូនទាំងគ្នា បាទតា1 2 3ទៅហើយបងប្អូនអរគ្នា មក smooth. Wow, oh my god ចង់ដេកស្មើនឹងក្រែយើង បងនេះគាត់តេស្តយើងហ្នឹងគាត់សើចមិញគាត់ឈប់នៅលើហ្នឹងឲ្យយើង អូគាត់សោតគាត់ឌឺមែនបងឌឺយើងមែន គាត់ឈប់លើហ្នឹងឲ្យយើងភ័យលេងនៅលើទួលអូឥឡូវចុះទៅវិញហើយចុះទៅវិញ ចុះចង់ ចុះទៅវិញលេងអីទៀត គេហៅស្អីបងប្អូនអរគ្នាវ៉ាវនេះមើលមើលដី អូគាត់តេស្តថាឡានហ្នឹងចង់ឈប់ឈប់បានអត់ខ្វល់ទោះបីជាចុះទួលប៉ុណ្ណាក៏ដោយ បាទវាអត់រែមកក្រោយទៅ តែទោះបីជាឡើងឬក៏ចុះទួលក៏ដោយអត់មានបញ្ហាព្រួយបារម្ភអីទេ បញ្ហាព្រួយបារម្ភរឿងការព្រួយបារម្ភរឿង គេអានេះ ឡើងជាហៀងម្ដងមកហៀងម្ដងមកហៀងនេះនៅក្នុងកាមេរ៉ាមានទាំងអស់ កាមេរ៉ាមានទាំងអស់ទៅក្លាក់ Very nice. បាទ អូទៅដល់គេហៅថា side slope ឬក៏ឡើងពីចំហៀង បាទ បើតាមខ្ញុំចាំដូចជា20ដឺក្រេ នេះទៅហើយយើងឡើង ឡើង មកជារៀងកង់មកជារៀងនេះផ្លូវយើង off road ដឹងថាមានតែផ្លូវចឹងចឹងហ្នឹងចឹងទិញឡាននេះទៅដឹងថាកប់សេរីហើយកុំភ័យបារម្ភឲ្យឆ្ងាញ់តែម្ដងអាហ្នឹងប្រហែលលើ ពេលដែលឡើងមកគឺនឹងចេញនៅលើនឹងតែម្ដងកាមេរ៉ា តួបែយើងមើលច្បាស់ច្បាស់មក ឲ្យយើងមើលច្បាស់ច្បាស់យើងដឹងមានទំនុកចិត្តនៅក្នុងការបើកបរមានការព្រួយបារម្ភ ចិត្តក្នុងការបើកបរ និយាយទៅតែតារាមួយដែល chill ខ្លាំងមែនតើថ្ងៃនេះ Not test ride, this is test ride. បាទ test ride បាទចាំតិចទៀតបាន test ride. អូនេះតេ អានេះយើង ទួ ឡើង ងកង់យ៉ាង អីគេហ្នឹងគេ ហើយតេស្តអាទួងកង់ ទួងកង់ គេដាក់អានោះប៉ុន្តែកង់វាទួងអីយើងទៅមុខធម្មតាដាក់ល្អល្អល្អ បាទអូ perfect. Nice car. Nice car. OK, that's all. Thank you. Yeah. អូយើងបានតេស្តបានមួយអូ thank you. OK បងប្អូនអញ្ចឹងយើងបានធ្វើការចូលអង្គុយជាមួយនឹង professional រួចហើយតាក់ទងទៅនឹងសមត្ថភាពរបស់ឡានមិញគាត់លេងយើងទៀតគាត់ឈប់នៅលើអត់ទាន់ឡើងឲ្យផុតទេបញ្ជាក់យើងថាឡានចិត្តទួគឺសមត្ថភាពខ្លាំងមែនទែនហើយជាក់ស្ដែងទៅយើងចូលទៅអង្គុយមានអារម្មណ៍ថា chill ក៏ដូចជាផាសុកភាពខ្លាំងមែនទែនដោយសារតែឡានរបស់គាត់ទៅនៅពេកណាដូចជាឡើងទួលហើយចុះទួលអញ្ចឹងកាមេរ៉ាលោតមក auto តែម្ដងហើយបន្តទៅឧបសគ្គផ្សេងទៀតគឺឡើងឆ្វេងឡើងស្ដាំអាហ្នឹងក៏កាមេរ៉ាលោតមកទាំងអស់ដែរបង្ហាញពីជើងក្រោមរបស់ឡានអញ្ចឹងគឺយើងមានអារម្មណ៍ថាសមត្ថភាពខ្លាំងបន្តទៅទៀតតាក់ទងទៅនឹងការបើក